ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទទួលស្ណ្ឋានមកកាន Channel 2 Brother សម្រាប់រឿងថ្ងៃនេះផងដែរខ្ញុំបានសូមលឹកយកគ្រឹះមួយដែលមានចំណងជើងថា Shaolin Boy មកសម្រាប់ជូនបងប្អូនស្ដាប់ចង់ដឹងថាតํานานសាច់រឿងល្អមើលយ៉ាងណានោះសូមចូលរួមទទួលស្ណ្ឋានជាមួយខ្ញុំទាំងអស់គ្នាសាច់រឿងត្រូវបានចាប់ផ្ដើមឡើងជាមួយនឹងក្មេងប្រុសម្នាក់ដែលមានឈ្មោះថាលីដែលគេនឹងមានអាយុ6ឆ្នាំហើយគេគឺជាសិស្សម្នាក់នៅក្នុងវត្តសៅលិងគេបានហាត់ក្បាច់គុននៅទីនេះតាំងពីតូចមកផ្ដើមសាច់រឿងមក គេក៏ត្រូវចូលទៅប្រកួតជាមួយនឹងព្រះសង្ឃបីអង្គទៀតនៅក្នុងព្រះវិហារដើម្បីធ្វើតេស្តសមត្ថភាពនៅពេលដែលគេកំពុងតែសម្ពាសព្រះសង្ឃម្នាក់ក៏ចេញមកវេះឈ្មោះគេហើយចាប់បោកទៅម្ខាងតាលីក៏ហក់មកវិញវេះជាមួយនឹងព្រះសង្ឃនោះដោយប្រើក្បាច់ជើងអត់ស្រមោលហើយក៏បានធ្វើឲ្យសង្ឃម្នាក់នោះជាប់ជាមួយនឹងកំរួចក៏ទទួលបានជ័យជំនះចូលដល់សង្ឃទី2ពួកគេក៏ត្រូវប្រាអាវុធតាលីក៏ប្រើក្បាច់គុនរបស់គេគប់អាវុធរបស់សង្ឃនោះចេញចូលដល់សង្ឃចុងក្រោយគ្រាន់តែគេដើរទៅភ្លាម សងម្នាក់នោះក៏ប្រៅអង្កាមផ្តតធ្វើឲ្យពលលឺចាំងមកត្រូវផ្ទៃរបស់លីហើយក៏បានចាប់បោកគេទៅមួយខាំងនិងបំរងໄວមួយដៃយកឈ្នះតែលីក៏កိတ်តន់ហើយធាក់គាត់មួយជើងវិញប្រគូគគ្នាបានមួយសន្ទុះលីក៏ទទួលបានជ័យជំនះគេក៏គ្រប់ទៅកាន់សងទាំងទីបីហើយក៏បានដាល់ចេញសងទាំងទីបីក៏គ្រប់គេវិញដូចគ្នាព្រះចៅអធិការក៏ប្រាប់ថាគេទទួលបានបន្ទុក88ដែលជាបន្ទុកខ្ពស់ណាស់សម្រាប់ក្មេងដូចជាគេពេលនេះលីគឺត្រូវទៅរៀននៅសាឡាមួយក្នុងទីក្រុង ហើយក៏ត្រូវតើនៅជុំគ្នាជាមួយនឹងគ្រូសាស្ត្ររបស់អ្នកវិជាសាស្ត្រម្នាក់ដែលមានតំណែងតំណងជាមួយនឹងប្រជាអធិការដែរសាច់រឿងក៏កាត់មកក្នុងសាលាមួយដែលកំពុងតែមានការប្រកួតតៃខ្វាន់ដូហើយយ៉ាងក៏បានស្គាល់ជើងឯកម្នាក់ដែលមានឈ្មោះថាហ្វែងដែលគេមានបងអូនស្រីជាសិស្សបូកាយម្នាក់ដែរដែលមានឈ្មោះថាសានសាននាងតែងតែមកគ្រប់ត្រួតបងប្រុសនៅពេលដែលមានការប្រកួតជេញិចអ្នកគ្រប់គ្រងក្លឹបតៃខ្វាន់ដូគឺជានារីម្នាក់ដែលមានឈ្មោះថាឡាននាងតែងតែសរសើរអំពីហ្វែងប្រសិនថានាងបានលួយស្រឡាញ់គេ តែក៏មិនព្រមសារភាពដែរនៅពេលដែលមានអ្នកសួរឡានគេមានប្អូនប្រុសម្នាក់ដែលមានឈ្មោះថាយូដែលចូលចិតញ៉ាំជាងអ្វីអ្វីទាំងអស់គ្រូសាស្ត្ររបស់ឡាននឹងហ្វែងគឺនៅក្បែរគ្នាហើយពួកគេក៏ស្និទ្ធស្នាគ្នាដែរទំលាប់ប្រចាំថ្ងៃរបស់ឡានគឺចូលចិតមើលការប្រកួតរបស់ហ្វែងនិងវិភេអំពីក្បាច់គុនរបស់គេចំណែកឯយូវិញគឺគាត់តែពីញ៉ាំហើយប៉ារបស់ពួកគេគឺជាអ្នកវិជ្ជាសាស្ត្រម្នាក់ដែលមានឈ្មោះថាដុកទ័រហានម្ដាយរបស់ពួកគេក៏បានស្លាប់តាំងពីប្រហែលឆ្នាំមុន ហើយត yeah, <yeah, ាំងពីពេលនោះមកដុកទ័រហានតែងតែធ្វើការងាររបស់គាត់ដើម្បីបំលប់ភាពឈឺចាប់មិនសូវបានចំណាយពេលជាមួយនឹងកូនៗនោះទេពេលនេះគាត់ក៏កំពុងតែស្រាវជ្រាវបងកើតម៉ាស៊ីនពិសេសមួយយ៉ាងដែលពួកแก๊งสเตอร์មួយក្រុមក៏កំពុងតែស្រក់ទឹកមាត់ចង់បានដែរដុកទ័រហានក៏បានខំមកជួបកូនៗរបស់គាត់សួរសុកទុកពួកគេឡានមិនសូវជាສະບາຍចិត្តប៉ុន្មានទេព្រោះដុកទ័រហានក៏មិនសូវបានទៅផ្ទះសោះគាត់ក៏សន្យាថានឹងទៅផ្ទះវិញឆាប់ៗហើយក៏ឲ្យបើកមើលកាដូមួយដែលគាត់ផ្ញើទៅឲ្យតាមពិតទៅនៅក្នុងនោះ គឺជាឧបករណ៍ពិសេសយ៉ាងដែលគាត់បង្កើតឡើងមកឲ្យពួក Gangster <Sanly> ក៏កំពុងតែចង់បាននោះឯងពេលដែលពួកគេនិយាយគ្នានោះលីក៏មកកោះ twev ផ្ទះឲ្យឡានក៏ទៅទទួលគេឲ្យចូលមកខាងក្នុងនាងរវល់តែទទួលលីក៏បានឃើញថាឪពុករបស់នាងត្រូវពួក Gangster ចាប់ខ្លួនដែរមេក្រុម Gangster ដែលមានឈ្មោះថាលេរីក៏កំរាមឲ្យគាត់ប្រគល់ឧបករណ៍សំខាន់នោះមកតែគាត់ក៏ប្រកែកថាគ្មានឧបករណ៍អ្វីទេ វាគ្រាន់តែជាបច្ចេកវិទ្យា AI មួយដែលអាចឲ្យកូនកុសរបស់គាត់និយាយជាមួយនឹងគ្រឿងយន្តដែលមានសម្លេងជាម្ដាយរបស់ពួកគេប៉ុណ្ណោះលេរីគេមិនជឿនោះទេហើយក៏បានចាប់ Dr. Han ធ្វើជាចំណាប់ខ្មាំងហើយពួកនឹងកុំិលកាមេរ៉ានៅកន្លែងនឹងដឹងថា Dr. Han បានផ្ញើឧបករណ៍នឹងទៅផ្ទះរបស់គាត់បាត់ហើយកូនចៅរបស់ ல េរីពីរនាក់ដែលមានឈ្មោះថា Sloppy និង Fish ក៏ស្ម័គ្រចិត្តថានឹងទៅយកឧបករណ៍នោះមកឲ្យបានពីរនាក់នឹងគេក៏ស្ម័គ្រចិត្តព្រោះតាំងពីគេធ្វើចឹងកាំងមកនេះគឺជាការងារទីមួយរបស់ពួកគេហើយ Pokey ក៏តែងខ្លួនដើម្បីបម្លွំទៅក្បែរផ្ទះរបស់ឡានស្លុបភីគេក៏ចង់ចូលទៅក្នុងផ្ទះនឹងតែម្ដងតែ Fish ក៏ឲ្យរងចាំគ្មេញគ្មេញចេញទៅរៀននៅថ្ងៃស្អែកទៅល្អជាងលីគេក៏មានអារម្មណ៍ផ្ល្លែកចំពោះកលាំងថ្មីរបស់គេគេក៏បានឃើញការប្រកួតតៃខ្វាន់ដូនៅក្នុងទូរទស្សន៍ហើយគេក៏មានការចាប់អារម្មណ៍បន្ទាប់មកគេក៏ធ្វើតាមតំឡប់ការជំនឿសងគឺគោះប្រដាប់ដែលសងសើលីងចំណាំប្រើនឹងហើយក៏សូធွာចំណៃអាយុវិញគេក៏កំពុងតលេងហ្គេមអញ្ចឹងហើយពីអ្នកនឹងក៏ តែបានបន្ទិចពួកគេក៏លេងហ្គេមជាមួយគ្នាហើយក៏ចាប់ផ្តើមសាសនាគ្នាលីគេក៏ដឹងថាលេងហ្គេមវាសប្បាយជាងសូធោះឆ្ងាយណាស់អញ្ចឹងហើយចាប់ពីពេលនេះទៅគេក៏មិនគោះរំខាននរណាទៀតដែរឡានក៏បើកមើលប្រអប់ដែលឪពុករបស់គេផ្ញើឲ្យហើយក៏ឃើញតុក្កតាផេនដាមួយតែនាងមិនដឹងថានៅក្នុងនោះមានរបស់សំខាន់អ្វីនៅទេពេលនាងប៉ះចំប៊ូតុងមួយវាក៏ទៀមតែឲ្យ activate password នាងក៏និយាយថា what password ហើយมันចាប់អារម្មណ៍ថាអ្វីដែលនាងនិយាយនឹងคล้ายទៅជា password នោះនាងដឹងត្រឹមថា panda មួយនេះមានសម្លេងម្ដាយរបស់នាងនៅក្នុងនឹងបំណោះព្រឹកឡើងក៏បានមកដល់អ្នកទាំងបីក៏បានนําគ្នារៀបចំខ្លួនទៅសាលាហើយ Slophi និង Fish ក៏ចាំខ្លอมមើលពួកគេចេញពីផ្ទះឲ្យអស់អាំងនិងពួកគេចូលទៅរក panda នោះតែ Slophi គេក៏បានមើលឃើញ panda នោះនៅជាមួយនឹងឡានពួកគេក៏ប្រដៅកំរងចូលទៅលួចពីឡានវិញនៅតាមផ្លូវឡានក៏បានទៅជួបជាមួយនឹង Fang និងបងអូនស្រីរបស់គេ ហើយក៏បានណែនាំលីឲ្យពួកគេស្គាល់នៅពេលនិយាយគ្នានោះស្លុបភីក៏បានដើរមកលួចផេនដារបស់ឡានតែលីគេក៏បានដឹងហើយក៏បានត្រឡប់ខ្លួនទៅច្រានចំទៅវិញស្លុបភីហ្វែងក៏ភ្ញាក់ផ្អើលនិងក្បាច់កូនរបស់លីដែរហើយពួកគេក៏ប្រោះគ្នាវិញឲ្យវិញស្លុបភីឡើងចាស់ដៃតែស្លុបភីគេក៏នៅតែមិនបោះបង់ដែរគេក៏ឆក់ផេនដានោះចេញពីដៃរបស់ហ្វែងហើយក៏រត់បន្តទៀតលើកនេះក៏ត្រូវឡាននិងបងអូនបងយកธงសម្ក្រាមស្ទាក់ផ្លូវវិញគេបន្តថែម បន្ទាប់មកនៅពេលដែលលីគេចូលទៅក្នុងថ្នាក់មិត្តរួមថ្នាក់របស់គេក៏ស្បាលចិត្តដែលបានឃើញគូនណែនជាលើកដំបូងហើយពួកគេក៏នាំគ្នាសួរថា thom ឡើងអាចអាចរៀបការបានឬអត់ហើយចេះក្បាច់គុនអត់អ្នកគ្រូក៏ប្រាប់ពួកគេឲ្យស្ងាត់ហើយរងចាំមើលក្បាច់គុនរបស់លីនៅម៉ោងកីឡាទៅបន្ទាប់មកម៉ោងកីឡាក៏បានមកដល់លោកគ្រូកីឡាក៏បានធ្វើតេស្តទៅកាន់គុនសិស្សបើនរណាធ្លាក់និងត្រូវរៀនជាមួយគាត់នៅឆ្នាំក្រោយទៀតអ្នកដែលជាមុខសញ្ញាអាចនឹងធ្លាក់នឹងគឺជាយូព្រោះគេ othor ខ្លាំងណាស់សូម្បីតែដាល់ក៏មិនស្រួលផង តែដំបងគឺសះគ្រប់គ្នាត្រូវរត់ជុំវិញតារាងលីគេក៏រត់យ៉ាងលឿនបានដល់ទៅ២ជុំទៅហើយហើយមរុំធ្នារបស់គេគ្មានណាណាអត់រត់បានមួយជុំផងបន្ទាប់ពីនោះពួកគេក៏ត្រូវអាវងលីគេក៏ធ្វើបានដល់ទៅជាង100ខណៈដែលមុនរបស់គេធ្វើបានដល់បាន5ស្រូកបួលផងដើម្បីបង្ហាញពីសមត្ថភាពរបស់គេនឹងលីក៏អាវងដៃមួយរួចក៏លើកខ្លួនឡើងលើទៀតគ្រប់គ្នាក៏កោតសរសើរគេជាខ្លាំងរួចពីនោះគេក៏ត្រូវលោតរំលងឈើមួយលីក៏ធ្វើបានយ៉ាងងាយ តែយូរវិញគ្រាន់តែដើរកន្លងក៏មិនផុតដែរនៅខាងលីរីវិញពេលនេះគេក៏វេកូនគោលទៅកាន់ដុកទ័រហាន់ដើម្បីគំសានអារម្មណ៍ហើយកូនចៅកំពូរបស់គេពីរនាក់នោះក៏នាំគ្នាលុយចូលផ្ទះរបស់ដុកទ័រហាន់លីក៏ដឹងហើយព្យាយាមបន្លាចពួកគេតែបាក់បន្តិចពួកគេក៏ដឹងថាជាមនុស្សហើយក៏ដេញវៃលីតែក៏ត្រូវលីវៃបោកដូចគ្នានៅពេលឡានលឺសម្លេងនាងក៏ចោះមកក្រោមហើយពីរនាក់នោះក៏ឆ្លៀតឱកាសយកផេនដារត់ទៅបានសម្រេចលីក៏ប្រាប់ពីរឿងដែលបានកាត់ឡង់ទៅកាន់ឡ តែ넹มันជឿនោះទេ넹ក៏ថាលីគេលេងសើចឈុតបន្ទាប់យើងក៏បានឃើញស្លប់ភីនឹងហ្វីសត្រូវទៅទូពីនៃដែលសារតែផេនដាដែលពួកគេយកទៅនោះគឺជារបស់លេងធម្មតាមិនមែនជាឧបករណ៍ដែលពួកគេត្រូវការនោះទេលេរីគេត្រូវយកផេនដានឹងទលក់នៅរយៈពេល3ថ្ងៃទៀតអញ្ចឹងគឺត្រូវតែយកវាឲ្យបានឆាប់គេក៏បានយកម៉ត់របស់ស្លប់ភីនឹងហ្វីសធ្វើជាកលលែងដាក់គុនគោលហើយគម្រាមឲ្យទៅយកផេនដានោះឲ្យបានលឿនឈុតបន្ទាប់គ្រប់គ្នាក៏អង្គុយមើលហ្វែងប្រកួតយូនឹងសានសាន ក៏លួយនាយគ្នាអំពីសិស្សស្រ័យរូបអាក្រក់ពីរនាក់នៅពីក្រោយពួកគេតាមពិតទៅពីរនាក់នោះគឺជាស្លុបភីនិងហ្វីសបន្លំខ្លួននឹងឯងពួកគេក៏កំពុងតែរង់ចាំឱកាសដើម្បីលួចផេនដាពីក្នុងកាបូបរបស់ឡានបានមិនតិចលីក៏សូមប្រកួតជាមួយហ្វាំងដែលធ្វើឲ្យសិស្សគ្រប់គ្នារត់ទៅខាងមុខដើម្បីមើលការប្រកួតមួយនេះឲ្យពេញភ្នែកឱកាសល្អរបស់កម្ពុលជើងកາງពីរនាក់នេះក៏បានមកដល់ពួកគេក៏ប្រើយឹមតេងផេនដានោះចាញ់តែវាក៏បានតែកជាមួយនឹងរូបរបស់កាបូបចំណែកការប្រ ចុងក្រោយពួកគេក៏ទទួលបានលទ្ធផលស្មើគ្នាបន្ទាប់ពីជាប់ការប្រកួតហើយគ្រប់គ្នាក៏ចាប់អារម្មណ៍ពី Slothvie និង Fish, Fang និង Lee ក៏ប្រញាប់ទៅតាមគេតែពីអ្នកនោះក៏រត់រួចហើយក៏បានចាប់សះស្ងៃម្នាក់គម្រាមដែរសះស្ងៃក៏បាននាំគ្នាទៅប្រាប់នយោបាយហើយក៏ក៏បង្ដឹងប៉ូលីសដើម្បីឲ្យតាមចាប់ពីអ្នកនោះឲ្យបាន Lee គេក៏បន្តខ្លួនឯងថាបើមិនជាគេមិនសុំ Fang ប្រកួតជាមួយគ្នាទេឡានក៏មិនដល់ចៅក្បូបធ្វើឲ្យពួកនោះមានឱកាសយក Panda បានដែរអ្នកទាំង4ក៏បានលួងគេប្រាប់ថា រឿងគ្រົບយ៉ាងមិនមែនជាកំហុសរបស់គេនោះទេនៅខាងលេរីវិញពេលនេះគេក៏អាចចូលឈីបនៅក្នុងផែនដារនោះមកដើម្បីប្រើប្រាស់ប៉ុន្តែវានៅជាប់ផាសវ័រមិនតង់ទៀតគេក៏គម្រាមសួរដុកទ័រហាន់តែគាត់មិនប្រុងប្រយ័ត្ននោះទេ programmer នៅក្នុងក្រុមក្រុមគ្នាຈັດការរឿងផាសវ័រហ្នឹងឲ្យសមត្ថភាពរបស់ពួកគេគឺពិតជាខ្លាំងណាស់ធ្វើឡើងស្ងាត់គ្រប់គ្នាហើយក៏មិនបានផលសូម្បីតែបន្តិចលេរីក៏ខឹងយ៉ាងខ្លាំងហើយក៏ចង់តែຈັດការដុកទ័រហាន់តែភ្លាមនោះគេក៏ទៅទទួលបានសារពីលាន់ដែលផ្ញើមកទូរស័ព្ទ នាងហៅដ ո កទ័រហានឲ្យទៅចូលរួមគូកម្មការរបស់នាងនៅថ្ងៃស្អែកផងលេរីក៏តបទៅវិញថានឹងទៅឲតាន់ម៉ោងស្អែកឡើងឡានក៏រៀបចំពិធីគូកម្មការរបស់នាងខណៈដែលបួននាក់ទៀតនោះនាំគ្នាទៅផ្សារអអស់ហើយពេលនោះនាងក៏ទៅបន្សាពីប៉ារបស់នាងឲ្យជិះទៅខាងក្រៅពេលដែលជិះទៅក៏ត្រូវក្រមរបស់លេរីចាប់ខ្លួនបានពេលនោះក្រមរបស់លីក៏បានឃើញដែរហើយពួកគេក៏ចាប់ជាយមជីកកងដើញតាមតែมันអាចតាមទាន់ឬទេព្រោះក្រមជើងកាន់កជីកឡានតើជាយ៉ាងណា ក៏ពួកគេទៅដល់ត្រូវកន្លែងដែរគ្រាន់តែរកដានមិនតាន់ឃើញពេលនេះលីរីក៏យកកំបាត់គម្រាមឡានចូលពីផាសវើតដោយសារតែនាងមិនដឹងនាងក៏និយាយថាផាសវើតអីគេឬក៏វត្តផាសវើតនឹងក៏ធ្វើឲ្យផេនដានឹងដំណើរការដោះផាសវើតបាននៅខាងក្រៅបរិសុទ្ធកម្មស្លប់ភីនឹងហ្វីសក៏នៅចាំទ្វារហើយក៏ត្រូវលីនឹងហ្វែងមកដាក់ឲ្យសន្លប់បាត់តែពួកគេក៏ត្រូវជួបជាមួយនឹងជាងខ្លាំងម្នាក់ដែលមានឈ្មោះថាប្រេតលីដែលមានមៀតធំនិងក្បាច់គុនខ្លាំងដែរលីហើយនឹងហ្វែង OK ប្រុសដៃគ្នាហើយក៏នៅតែមិនអាចធ្វើអ្វីទៅកាន់ព្រះលីបានដែរយូក៏លុយចូលទៅខាងក្នុងដោះលែងបងស្រីនឹងឪពុករបស់គេហើយភ្លេមនោះលីក៏កិច្ចចាញ់ពីព្រះលីបានចូលមកវេជាមួយនឹងពួកแก๊งสเตอร์នៅខាងក្នុងលេរីក៏ប្រញាប់យកវ៉ាលីមួយរົດតែក៏ត្រូវបានឪពុកកូនទាំង3នាក់តាមទាន់នឹងវេគេឡើងចាស់ដៃលីក៏មកជួយហ្វែងវេជាមួយនឹងព្រះលីម្ដងទៀតហើយចុងក្រោយពួកគេក៏អាចយកឈ្នះព្រះលីបានដល់ពេលចប់រឿងអស់ប៉ូលីសក៏មកដល់ ហើយចាប់អ្នកតូបានយ៉ាងស្រួលគ្មានហត់សំបីតបន្តិចព្រោះគេដោះស្រាយរួចទៅហើយចុងបញ្ចប់លីហើយនឹងយូក៏ត្រូវបានលោកគ្រូនាយកលើកសរសើរជាអ្នកក្លាហានចំពោះមុខសះគ្រប់គ្នាហើយសាច់រឿងក៏ត្រូវបានបញ្ចប់ត្រឹមនេះទៅសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ